ខ្ញុំបានប្រាប់ឯកឧត្តមសមាសេថាសម្តីឯឧត្តមនៅកឹមសខាននៅឯកង្វឹកឆ្នាំគឺមើលរឡទេខ្ញុំបានប្រាប់គាត់នៅព្រៅពាកគុំនេះប្រាយកានៅឡើយទេហើយចំណុចនេះត្រូវចាំចាក់ឡើងវិញនៅសម្តីរបស់ហ៊ុនសែននៅឯអង្គរសង្កានថា ក្រុមបាល់ទ op 10អ្នកត្រូវទតទាំង10អ្នកมันអាចទតដល់9ຕົក2អ្នកតតជើងនេះទេខ្ញុំចង់សំដៅឲ្យសារតើអារ៉ាមសាបារីគាត់មិនប្រើយើគាត់នឹងអ្នកតន្ត្រីទៀតចូលរួមនៅទីនោះអញ្ចឹងឥឡូវនេះអារ៉ាមសំរ៉ាញ់ស្ីត្រូវជើងនេះតើបន្តវត្តបន្តសន្តិភាពឬយើងត្រូវ ចុះមកដាក់គ្រាអរិយភិបដាក់គ្រាអញ្ចឹងខ្ញុំក៏ចង់ព្រោះដោយសារតែរឿងនេះវាបានកើតឡើងនៅពេលដែលអੈដាមសំរាសីក៏នៅក្រៅប្រទេសខ្ញុំក៏នៅក្រៅប្រទេសហើយក៏គ្មានឱកាសបកស្រាយហើយសំអੈដាមសំរាសីណាស្រាប់តែបាននៅឯទីក្រុងកូឡាឡាំពូណេដែលចូលរួមនិយាយគ្នាក្នុងនោះគឺបានគេបានបញ្ជូន សາມអង្គមថាមកជេរខ្ញុំអ្នកណាដែរចឹងហើយលើនេះខ្ញុំប្រាំតេរឥរ៉ាមសំរាស៊ីដោយមិនចាប់ដាច់វៃ EMS ទេប្រាប់ជេរខ្ញុំខ្ញុំនឹងរំតាមចង្វាក់ភ្លេងអត់នេះខ្ញុំទទួលអត់បានទេគុំខ្ញុំឲ្យសារនៅមុខឥរ៉ាមសំរាស៊ីក្នុងលោកជំទាវខ្ញុំតាគុំតុក តែតອດ11អ្នកហើយស្មែកុំຕົក2អ្នកកុំតອດ9ຕົក2អ្នកតອດជើងគេមានន័យថាខ្ញុំចង់ថាកុំຕົកកម្មសកាតອດជើងខ្ញុំនិយាយឲ្យលោកឯងច្បាស់លោកឯងមានមូលដ្ឋានអីបានចូលហ៊ុនគ្នាបានឡើងបាត់ហ្នឹងទីដើមមានតែ3កែហីហីគាត់ឆ្លើយមកបង kenapa បជីវជនតោះ3ស្រអកសុនកែអីខ្លះ បកតានន <Adams> ៅតែជាគណៈប៉ាដូចនេះច្នោឆ្លោកឲ្យមិនតបថយបានទេរឿងកន្លងទៅខ្ញុំនិយាយអំពីច្បាប់អង្គការក្រៅរដ្ឋាភិបាលឥឡូវគួរធ្វើឬមិនធ្វើបរាជកម្មមនុស្សទៅចែកឲ្យធ្វើសុំមើលវាត្រា42នៃរដ្ឋគម្រិញឲ្យច្បាស់ ទៅជាបរតខ្មែរមានសិទ្ធបកកើតសមាគមនិងប៉នយោបាយសិទ្ធនេះតែបកកើតដោយច្បាប់រដ្ឋធម្មនុញ្ញយើងបានចេញតែច្បាប់ស្រីប៉នយោបាយទេតែมันបានចេញអំពីច្បាប់គ្រប់គ្រងសមាគមនិងអង្គការរដ្ឋាភិបាលទេ យកខ្ញុំអាចមានចេតនាណាមួយរៀបរៀងសកម្មភាពនយោបាយសកម្មភាពទាំង lain របស់សមាគមឬអង្គការក្រៅរដ្ឋអភិបាលទីផ្ទុយទៅវិញអ្នកនឹងទទួលផលប្រយោជន៍ពីច្បាប់នេះពីច្បាប់នេះមានតែពួកអុខក្រឹកតិជនដែលដើរតែជ្រោកក្រោមផ្លាស់អង្គការក្រៅរដ្ឋអភិបាលទីទៅបាត់បង់ផលប្រយោជន៍ បើសិនជាគេធ្វើផលខ្លួនសកម្មភាពស្របច្បាប់ពិតប្រាកដគេនឹងទទួលបានផលប្រយោជន៍ពីច្បាប់នេះទៅវិញច្បាប់នេះគ្មានគោលដៅរេរាំងអ្នកណាទេអត់